តម្រង់ច្រើនណាស់រក្សាចាតាំងចបៃដងចបៃដងវិញខ្ញុំឃើញលោកគូកឡោកបាទខ្ញុំមិនច្រើនតម្រង់ណាបាទខ្ញុំមិនច្រឡំទេព្រះអង្គធ្លាប់ផុសការប្រឡងអាចៃនៅកន្លែងនឹងទៀតទីអារាមនឹងទៀតផងចាហ្នឹងហើយត្រឹមតែប៉ុណ្ណឹងទេត្រឹមតែប៉ុណ្ណឹងទេមានអីទៀតចាណាខាងឆ្នាំមុនគុនចាស់ជួនលខោនអង្គឃ្លីមកសម្ដែងលខោនអង្គឃ្លីមកលេងអូអត់ប្រាប់ខ្ញុំផងខ្ញុំមើលដែរខ្ញុំចូលចិត្តមើលណាអូយបងឯងបើទៅឯងបងបងឯងលេងខ្លួនឯងហ្នឹងក្រុមបងឯងមកយកលុយហោហែហ្នឹងអញ្ចឹងណាចាអរគុណណានេះលោកគ្រូមានអាឆាយ៉ាំមានរបាំគូតឡោមានរបាំត្រុតចាមានអីចាតភ្លេងខ្មែរមានអង្គណាអូចបៃដងវែងចបៃដងវែងជាពិសេសចបៃដងវែងបៃដងវែងមិនត្រឹមតែចេះកេះទេចេះក៏ជារៀងចេះចេះផលិតឧបករណ៍ហ្នឹងទៀតណាចេះអូចឹងទៀតអើយនេះបងឯងខ្ញុំចេះផលិតឧបករណ៍ហ្នឹងទៀតចបៃដងវែងណាចបៃដងវែងចាជាមរតកវប្បធម៌របស់ខ្មែរខ្ញុំធ្លាប់តែលើចបៃដងវែងហ្នឹងតតអ្នកខ្វាក់ទៅចេះអីមិនចេះចេះខ្ញុំឃើញលោកតាប្រាជ្ញួនហ៎ហើយណែមិនមែនមានតែអ្នកងងឹតអ្នកខ្វាក់ចេះទេណែណែណែលោកតាប្រាជ្ញួនឯណាងឹតចេះតែគាត់ទៅហើយទេព្រមណៃព្រមណៃទេអូនអត់នឹងអូនស្លំទៅជាស្លំទៀតតែមិនខ្វះទេស្មានល្បីល្បីឥឡូវណាចាអកដល់ណាដាសាយ5រងដែរចូលតាមមកចាញ់មកបន្តកែវនេះទៀតលុយលុយរត់កាត់ពេកឥឡូវចេះអីទេបងអូនណាឥឡូវណែមិនទៅអំបាញ់មិញនេះចាយើងនឹងទទួលចុះម៉ែវិញទទួលឡាបាទអូចការងារខ្ញុំຕົកមួយដライសិនទៅអូអញ្ចឹងលោកអូនមកដល់ផ្ទះទៅហើយឥឡូវជាដំបូងទៅរកស្រី9ប្រការមុនណាអញ្ចឹងហ្នឹងហើយអ្នកបងតោះម៉ែវាអ្នកបងធ្វើដំណើរចាំក្រោយតោះបាញ់ចាំធ្វើដំណើរទៅលោកបងហ្នឹងឯងកុំអើយូកាចាតាត់នៅព្រឹកព្រលឹមម៉ែវិញតោះខ្ញុំដើរក្រោយតាមពីក្រែបន្តនឹងទៅខ្ញុំដើរក្រតាមព្រះស្រែបន្តនឹងតនឹងខំរត់ដំណើរទៅផ្ទះអ្នកព្រួយដើរមិនរងស្រីកំពុងប្រកាគេដាក់ថាភូមិខាងនោះគេហៅថាភូមិវែងហ្នឹង
ដីប្រវែងគ្នាទេចាដល់ពេលផ្សំផ្ទះបានតិចទៅបានអ្នក4ខ្នងដីវាសល់វិញគេហៅថាភូមិវិញអូហើយខាងនេះគេហៅថាភូមិខ្លីហ្នឹងភូមិប្រប៉ុនគ្នាបានខាងនេះគេសង់ផ្ទះបាន5ខ្នងចាហើយដីវាសល់ខ្លីគេហៅថាភូមិខ្លីអូលែងឆ្ងល់ហើយឥឡូវយើងហើយស្រី9ប្រការមិនចេះតែមានមានទេណាចាមិនដឹងអីមានឈ្មោះហើយអស់មានឈ្មោះហើយប្រុស4ស្រី5ណាខាងប្រុសបណ្ឌិតជ័យបណ្ឌិតសួរបណ្ឌិតមានបណ្ឌិតបានហើយចំណែកខាងស្រីនាងមាសនាងប្រាក់នាងកងនាងកៅនាងពីទូសរការចាអាឡៃលោកប្អូនណាកុំតាន់រៀបរាប់ចាំទៅសួរគេក៏បានដែរណែឥឡូវយើងចែកផ្លូវគ្នាទៅសួរគេណាចែកផ្លូវគ្នានឹងទៅរកណែឥឡូវចេះខ្ញុំអ្នកចែកទៅព្រោះខ្ញុំជាស្ត្រីផ្ដាល់អត្ថិភាពឲ្យខ្ញុំច្រើនជាងចាអ្នកចាខ្ញុំពីរអ្នកណែចាអប្អូនស្រីពីរអ្នកខ្ញុំហីពីរអ្នកយើងស្រីស្រីយើងពីរអ្នកគ្នាយើងហ្នឹងហើយចូលទុកធុរៈគ្នាទៅវិញទៅមកឥឡូវយើងទៅភូមិណាវិញចឹងយើងទៅភូមិវែងព្រោះផ្ទះតិចសមាជិកតិចយើងទៅភូមិវែងហ្នឹងហើយចឹងម៉ែវិញអ្នកបងទៅខាងភូមិវែងចាវិញខ្ញុំខាងលោកបងទៅខាងភូមិផ្លៃចាឥឡូវទៅភូមិផ្លៃនេះអូនអើយទៅណែចឹងខ្ញុំទៅមុនអ្នកបងណាចាហ្នឹងហ្នឹងអ្នកពីអ្នកលោកជើងអូនជើងជើងលោកអូនជើងដល់មុខផ្ទះហើយបងមិនដឹងថាផ្ទះនៅម្នោបាត់ផ្ទះចិត្តឆឹងហ៎ម្ចាស់ផ្ទះចាអូយបងហ្នឹងដល់ហើយមានអ្នកនៅផ្ទះអត់ហ្នឹងមាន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 ខ្ញុំមកប្រុសហើយសំឡេងថាសំឡេងប៉ុណ្ណឹងហើយនឹងប្រភពយ៉ាងណាទេសំឡេងនេះតួឯងចាំហើយបើនៅផ្ទះសុំបើកទ្វារសុំជួបបន្តិចបានទេបានបានបើកទ្វារមិនអត់ក្រាអូទ្វារទ្វារសុខប្រាក់ហ្មងទ្វារធូរអត់ទេ